ានអត្ថបទនេះមួយនិពន្ធដោយលោកគ្រូហេងមនីចន្ទាអបអរពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌល្ងាចថ្ងៃ15កើតខែភទ្របទរៀងរាល់ឆ្នាំជាថ្ងៃចាប់ផ្ដើមនៃពិធីបុណ្យប្រពៃណីកាន់បិណ្ឌដែលមានរយៈពេល14ថ្ងៃលុះដល់ថ្ងៃ15រោចខែភទ្របទទើបជាថ្ងៃភ្ជុំធំឬភ្ជុំបិណ្ឌដែលជាថ្ងៃបញ្ចប់នៃរដូវកាន់បិណ្ឌអ្នកបុរាណវិទូនិងអ្នកស្រាវជ្រាវជាច្រើនបានមានមតិថាពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះបានចាប់កំណើតឡើងនៅក្នុងរជ្ជកាលព្រះបាទព្រះហរិរិយរាមាអិសរាធិបតីអង្គឌួងឬព្រះបាទអង្គឌួងគ្រងរាជពីឆ្នាំ1796ដល់ឆ្នាំ1860ដើម្បីជាការឧទ្ទិសបុណ្យកុសលជូនចំពោះបុព្វការីជននិងអ្នកដែលបានពលីជីវិតដើម្បីប្រទេសជាតិផងនិងដើម្បីសាមគ្គីភាពនិងសុខដុមរមនីនៅក្នុងសង្គមជាតិដែលកំពុងតែបែកបាក់ផងជាធម្មតារៀងរាល់ពេលរសៀលនៃថ្ងៃកាន់បិណ្ឌមានប្រារព្ធពិធីបុណ្យកាន់បិណ្ឌដោយការនិមន្តព្រះសង្ឃតាមវត្តនីមួយនីមួយចម្រើនព្រះបរិត្តជាសិរីមង្គលនិងស្ដាប់ព្រះធម៌ទេសនាដើម្បីបានកើតនូវបញ្ញាសម្រាប់យកមកបង្កើនគុណភាពជីវិតរបស់ខ្លួននិងក្រុមគ្រួសារលុះពេលប្រមាណជាម៉ោង4ចិត្តភ្លឺពេលព្រះសង្ឃទូងស្គរឬគោះរគាំងដើម្បីបំពេញកិច្ចវត្តនៅក្នុងរដូវចូលព្រះវស្សាពុទ្ធបរិស័ទក៏តែងងើបឡើងធ្វើដំណើរទៅវត្តដែរដោយនាំទៅជាមួយនៅបាយដំណើបឬនំអន្សមដែលកាត់ជាដុំតូចតូចសម្រាប់យកទៅបោះបាយបិណ្ឌបោះបាយបិណ្ឌគឺជាទំនៀមទម្លាប់មួយដែលពុទ្ធបរិស័ទយកបាយដំណើបដែលពូតជាដុំតូចតូចនិងលាយលួនដោយទឹកស្ករឬប្រឡាក់លាយជាមួយល្ងយកទៅបោះនៅជុំវិញព្រះវិហារឬជុំវិញសាលាឆាន់ដោយមានជំនឿថាពួកអមនុស្សទាំងឡាយដែលមិនអាចទទួលបុណ្យពីការឧទ្ទិសរបស់កូនចៅតាមរយៈព្រះសង្ឃបាននោះអាចនឹងបរិភោគនៅដុំបាយដំណើបឬដុំនំអន្សមតូចៗដែលអ្នកនៅរស់ទាំងនោះបោះទៅលើព្រះធរណីបានមុនពេលបោះបាយបិណ្ឌឲ្យអមនុស្សទាំងនោះបុរាណាចារឬចាស់ចាស់តែងនិមន្តព្រះសង្ឃដែលគង់នៅក្នុងវត្តនីមួយនីមួយនោះសូមឲ្យលោកសូត្រស្វាធ្យាយនៅពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានសម្ដែងធម្មទេសនាតាក់ទងទៅនឹងហេតុដែលនាំឲ្យមនុស្សឬនិយាយដោយចំពោះគឺធម្មទេសនាសម្ដែងអំពីហេតុដែលនាំឲ្យពុទ្ធបរិស័ទខូចខាតទ្រព្យសម្បត្តិបាត់បង់កេរ្តិ៍ឈ្មោះនិងវិនាសដល់អាយុជីវិតនិងអាចធ្លាក់ទៅអបាយភូមិមានប្រេតនរកនិងដេរឆានបានការដែលប្រសង់សូត្រស្វាធ្យាយនៅព្រះធម្មទេសនារបស់ព្រះពុទ្ធអង្គដែលមានឈ្មោះថាបរាភវសូត្រដែលអាចប្រែថាហេតុដែលនាំឲ្យជីវិតបរាជ័យនេះយើងតងនាំគ្នានិយាយដោយខ្លីថាលោកសូត្របរាហេតុដែលនាំឲ្យជីវិតនេះបរាជ័យ
ឬជីវិតនេះវិនាសមានទាំង12ប្រការឬ12ហេតុជាធម្មតានៅពេលថ្ងៃចិត្តត្រង់ពុទ្ធបរិស័ទប្រគេនចង្ហាន់រាប់បាត្រដល់ព្រះសង្ឃដើម្បីឧទ្ទិសនៅកុសលផលបុណ្យដែលកើតចេញពីការបំពេញបុណ្យជាមួយអ្នកមានសិលគឺព្រះសង្ឃជូនទៅដល់បុព្វការីជននិងញាតិមិត្តទាំង7សន្តានដែលបានបែកកាយរំលែកខន្ធទៅលោកខាងមុខហើយមានជំនឿថាផលបុណ្យទាំងនេះនឹងជួយជាកម្លាំងបុណ្យដល់អ្នកដែលបានស្លាប់ទៅហើយនោះឲ្យបានទៅកើតនៅស្ថានសួគ៌កាន់តែខ្ពស់និងប្រសើរថែមទៀតឬបើសិនជាអ្នកស្លាប់ទាំងនោះបានទៅកើតក្នុងទីឋានដែលមិនមែនជាស្ថានសួគ៌ក៏បុណ្យទាំងនោះអាចជួយលោកឲ្យរួចផុតពីទុក្ខទោសបានទៅកាន់ទីឋានដ៏ប្រសើរវិញពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌគឺជាបុណ្យដែលមានប្រយោជន៍ជាច្រើនដល់ជីវិតពុទ្ធបរិស័ទនិងពលរដ្ឋនៅកម្ពុជាដែលខ្ញុំគិតថាស្របទៅតាមនឹងការដល់ព្រះបាទអង្គឌួងលោកមានព្រះចន្ទាគិតបង្កើតឡើងខ្ញុំគិតថាយ៉ាងហោចណាស់ក៏ពិធីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌមានប្រយោជន៍យ៉ាងតិចក៏5ដែរ1នៅទិវារំលឹកគុណដល់អ្នកមានគុណមានមេដាបិតាជាដើមឬអាចនិយាយថាជាទិវាកតញ្ញូកតវេទីចំពោះអ្នកមានគុណទាំងអស់ដែលលោកបានទទួលមរណភាពកន្លងទៅហើយ2ជាទិវាសម្រាប់ពុទ្ធបរិស័ទទាំងអស់បានរំលឹកអំពីជីវភាពនិងជីវិតរបស់ខ្លួនថាតើបានទទួលជោគជ័យឬបរាជ័យយ៉ាងណាដែរការបានស្ដាប់បារាភវៈសោតឬសំដែងប្រាប់របស់ព្រះសង្ឃអំពីហេតុដែលនាំឲ្យបរាជ័យទាំង12យ៉ាងនិងនាំឲ្យអ្នកដែលបានទទួលជោគជ័យក្នុងជីវិតបានដាស់តឿនចិត្តខ្លួនកុំឲ្យភ្លេចខ្លួនថាជីវិតនេះអាចនឹងបរាជ័យទៅវិញបើធ្លាក់ចូលទៅក្នុងហេតុទាំង12ប្រការនេះហើយសម្រាប់អ្នកដែលមិនសូវជោគជ័យឬបរាជ័យក្នុងជីវិតនោះបើបានស្ដាប់ដោយយកចិត្តទុកដាក់នៅហេតុដែលនាំឲ្យវិនាសទាំង12ប្រការនេះហើយយកមកប្រៀបធៀបនឹងជីវិតកន្លងមកហើយក៏នឹងអាចកែជីវិតនេះនាថ្ងៃអនាគតឲ្យខ្លួនបានល្អប្រសើរវិញដោយព្យាយាមរស់នៅក្នុងជីវិតមួយដែលមិនមានហេតុនាំឲ្យវិនាសទាំង12ប្រការ3អាស្រ័យដោយរដូវកាន់បិណ្ឌនិងជុំបិណ្ឌនេះកូនកូននិងសាច់ញាតិជិតឆ្ងាយដែលមិនសូវបានរាប់អានគ្នាឬចែងចូលផ្ទះសម្បែងភូមិស្រុកកំណើតនិងអ្នកមានគុណជាយូរមកហើយនោះអាចត្រឡប់ទៅកាន់ភូមិស្រុកវិញដើម្បីរីករាយជាមួយក្រុមគ្រួសារជាការបណ្ដុះនូវសាមគ្គីភាពនិងសុខដុមរមណីយកម្មនៅក្នុងសង្គមគ្រួសារនិងសង្គមជាតិ4ជាការថែរក្សានៅអនុស្សាវរីយ៍ដែលល្អល្អឬអនុស្សាវរីយ៍ដែលមានន័យចំពោះជីវិតខ្លួនជាពិសេសគឺអនុស្សាវរីយ៍ដែលមានជាមួយនឹងអ្នកស្លាប់ជាមួយនឹងពុព្វបុរសជាមួយនឹងម្ចាស់ស្រុកម្ចាស់ទឹកម្ចាស់ដីដែលបានបង្កើតទឹកដីភូមិស្រុកឲ្យខ្លួនបានរស់រានមានជីវិតដល់សពថ្ងៃកិច្ចការនេះជាការថែរក្សាពូជពង្សវង្សត្រកូល
មិនឲ្យដាច់តំណនិរន្តរភាពក្នុងសង្គមបាន5ជាការជួបជុំគ្នានារដូវវស្សាបន្ទាប់ពីជួបជុំគ្នាពេលចូលឆ្នាំខ្មែរនារដូវប្រាំងនៅទីវត្តអារាមដែលជាមជ្ឈមណ្ឌលសិក្សាអប់រំវិថីជីវិតខ្មែរជាការជួបជុំដើម្បីជាកិច្ចដឹងគុណចំពោះព្រះសង្ឃនិងព្រះពុទ្ធសាសនាដែលលោកខិតខំលះបង់វិថីជីវិតបែបគ្រហស្ថមកបួសដើម្បីសិក្សារៀនសូត្រនៅពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយកមកអប់រំណែនាំពុទ្ធបរិស័ទឲ្យទទួលបានជោគជ័យក្នុងជីវិតតទៅការប្រគេនចង្ហាន់និងបរិក្ខាផ្សេងៗមួយឆ្នាំពីរដងតាមរដូវកាលសំខាន់ៗទាំងពីរនេះជាការលើកទឹកចិត្តដល់ការសាងភ្នួសដ៏កម្រនេះផងដើម្បីឲ្យព្រះសង្ឃបាននៅថែព្រះពុទ្ធសាសនាឲ្យបានឋិតថេរបានយូរផងនិងដើម្បីជាការបំពេញបុណ្យបន្ថែមរបស់ពុទ្ធបរិស័ទផងសូមពុទ្ធបរិស័ទទាំងឡាយរីករាយជាមួយនឹងអានិសង្សឬបុណ្យដែលខ្លួនទទួលបានពីបុណ្យកាន់បិណ្ឌនិងជុំបិណ្ឌនិងសូមអញ្ជើញរីករាយធ្វើដំណើរទៅវត្តរបស់ខ្លួននៅស្រុកកំណើតឬវត្តណាមួយជាទីពេញចិត្តកំបីអខានឡើយសូមអញ្ជើញទៅវត្តពេលចិត្តភ្លឺនិងនាំកូនចៅទៅជាមួយផងដើម្បីស្ដាប់ព្រះសង្ឃលោកសូត្របារាភវៈសូត្រយ៉ាងតិចក៏មួយឆ្នាំបានមួយយប់ឬបានម្ដងដើម្បីឆ្លោះបញ្ចាំងពីដំណើរជីវិតរបស់ខ្លួននិងជាការបង្ហាត់បង្ហាញកូនចៅឲ្យបានយល់ថាអ្វីដែលជាហេតុដែលនាំឲ្យវិនាសដល់ជីវិតរបស់ពួកគេទាំងបច្ចុប្បន្ននិងអនាគតសូមអញ្ជើញធ្វើការដឹងគុណនិងការសងគុណចំពោះបុព្វការីគឺអ្នកដែលបានធ្វើគុណចំពោះខ្លួនកំបីអខានព្រោះការបានសងគុណដល់អ្នកមានគុណដល់ប្រទេសជាតិនិងពុទ្ធសាសនាគឺជាការថែរក្សាជីវិតនិងសង្គមជាតិនេះឲ្យមានអាយុកាលដ៏វែងឆ្ងាយទៅបាននិងប្រកបដោយអាយុវណ្ណៈសុខៈពលៈតរៀងរហូតដល់កូនចៅចំនួនក្រោយៗរបស់យើងសូមអនុមោទនា